ជំរាបសួរបងប្អូនទាំងអស់គ្នាអញ្ចឹងវីដេអូមុនខ្ញុំបានបង្ហាញឲ្យតាក់ទងជាមួយនឹងវត្តមានរបស់ M150 Raptor ដែលបានមកដល់ showroom Ford ផ្លូវសាខាព្រះមុនីវង្សអញ្ចឹងសម្រាប់ថ្ងៃនេះផងដែរខ្ញុំនឹងបង្ហាញតាក់ទងជាមួយនឹងវីដេអូផ្នែកខាងមុខបាទ M150 Raptor មានចំណុចណាខ្លះបាទពិសេសនិងតាក់ទាញអញ្ចឹងតាមដានទស្សនាវីដេអូមួយខ្ញុំទាំងអស់គ្នាអញ្ចឹងសម្រាប់បណ្ណាផ្នែកខាងមុខនៃរថយន្ត Ford M150 Raptor គឺបាន design បែបសំណាញ់បាទជាមួយនឹងដាប់ជាមួយនឹងអក្សរ Ford ផ្ទាល់តែម្ដងរីឯចង្កៀងផ្នែកខាងមុខនេះគឺបានរចនាថ្មីបាទជាមួយនឹងអំពូលភ្លើង LED បាទ Daytime Running Light ភ្លើងបំភ្លឺផ្លូវពេលថ្ងៃគឺវាធំជាងមុនហើយនឹងដិតជាងមុនរួមជាមួយនឹងភ្លើង Far Code បាទគឺយើងប្រើប្រភេទ LED projector បាទអញ្ចឹងមានន័យថាវាភ្លឺខ្លាំងបានឆ្ងាយសាច់ពន្លឺបានល្អជាមួយនឹងតម្លាក់តម្លើង Far Code ដោយស្វ័យប្រវត្តិផ្ទាល់តែម្ដងរីឯអំពូល fog lamp គឺយើងបានបំពាក់ជាមួយនឹង LED រហូតដល់4គ្រាប់ខាងឆ្វេង2គ្រាប់ខាងស្ដាំ2គ្រាប់ផ្នែកខាងមុខក៏បានបំពាក់ជាមួយនឹងកាមេរ៉ា1គ្រាប់ផងដែររួមទាំងជាមួយនឹង sensor រហូតដល់4គ្រាប់ផ្ដល់សុវត្ថិភាពកាន់តែខ្ពស់សម្រាប់អតិថិជនអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានវីដេអូមួយនេះជួបគ្នានៅវីដេអូបន្ទាប់ផ្នែកខាងក្រោយនៃរថយន្ត Ford M150 Raptor